ជម្រាបសួរនឹងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆ្នៃ YouTube MTT នៅពេលនេះសូមជួបនៅព័ត៌មានសិល្បៈព័ត៌មានទី1គឺដាក់ចំណងជើងថាគឺអសកុនកញ្ញាអសកុនកញ្ញាគឺចាហាក់ឡើងសាច់ខ្លាំងចាហើយបែកធ្លាយរឿងចាមានផ្ទៃពោះហើយអញ្ចឹងពិតឬក៏យ៉ាងណាដែរចាអ្នកនាងអសកុនកញ្ញាពេលនេះប្រែប្រួលទាំងរូបរាងនិងការស្លៀកពាក់គឺខុសគ្នាស្រឡះទៅនឹងមុនពេលដែលនាងរៀបការអ្នកនាងអសកុនកញ្ញាដែលធ្លាប់តែមានរឿងស្វែលហើយពេលនេះគឺបែរជាស្លៀករ៉ូបរលុងរួមជាមួយនឹងគីឡូកាន់តែឡើងថ្លៃផងនោះគ្រប់គ្នាបណ្ដាការសង្ស័យថានាងមានផ្ទៃពោះមានអ្នកខ្លះទៀតបាននិយាយលេងបែបថាពេលដែរចាពេលនេះគឺ idol បែកសាច់អស់ហើយខូចរៀបរយស្វែលពីមុនអស់រលីងទោះជាយ៉ាងណាអ្នកគាំទ្រចម្រៀងអោស្គុនកញ្ញាគឺបានសម្ដែងការអបអរសាទរទុកជាមុនប្រសិនបើអោស្គុនកញ្ញាពិតជាមានកូនបានបីប្រឡាយលេងក្នុងពេលឆាប់ៗនោះមែនយ៉ាងណាក្ដីក៏មិនអាចសុំការបំភ្លឺពីមហាជនបានដែរសង្ស័យថាចាបំភ្លឺពីមហាជនសង្ស័យថាកូនស្រីគាត់ចាគឺកញ្ញាអោស្គុនកញ្ញាមានផ្ទៃពោះនោះដែរចាចាបើថាមិនអាចសុំការបំភ្លឺពីម្ដាយរបស់ពីកញ្ញាអោស្គុនកញ្ញាណាថាតើគាត់មានផ្ទៃពោះមែនឬក៏យ៉ាងណាចានេះគ្រាន់តែជាមតិរបស់ប្រិមិត្តយើងដែលគាត់សង្កេតឃើញថាការស្លៀកពាក់ក៏ដូចជារឿងរ៉ាវរបស់គាត់នឹងគឺខុសប្លែកពីមុនចាអញ្ចឹងសម្រាប់ព័ត៌មានសិល្បៈដែលខ្ញុំបានជម្រាបជូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណ។